ដល់ឆ្ងាយបងប្អូនគឺឆ្ងាយមែនទែនឆ្ងាយពីគេហដ្ឋានរបស់យើងបងប្អូនពីតន្ត្រីធុងបាសបន្តបន្តផងដែរ OK អរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនដែលចេញតែគ្រប់ត្រូលខ្ជូត នោះទៅនោះទៅទៅនោះណាបាទ វិលមួយយោ ទៅហើយទៅ ហើយយើងបែមើលទេសភាពបងប្អូនទេសភាពគឺរាំងតាអួអាប់បងប្អូន មុតមុតអើយមុត អានេះគឺ មកចាត់ចែង ហែពេញវាស្រែ លោដាក់លៀនទៅទៅហើយចាត់ វាស្រែកម្មវិធីហែចំនួនពេលព្រឹកបងប្អូនឥឡូវយើងក្លឹបតែយើងផ្លែយើងទស្សនាពីតន្ត្រីធុងបាសជារឿយរឿយច្រើនដងឥឡូវយើងមកឲ្យផ្លែអារម្មណ៍ម្ដងបងប្អូនគឺយើងទស្សនារបៀបហៅថាហែចំនួនពេលព្រឹកព្រលឹមបងប្អូនដោយសារតែខ្ញុំក៏អត់សូវជំនាញពេលវេលាបានប្រតិទិភាពបែបនេះដែរបងប្អូនតែថ្ងៃនេះគឺខ្ញុំមានពេលវេលាបានប្រតិទិភាពឲ្យនេះឲ្យបងប្អូនបានទស្សនាហៅថាឲ្យផ្លែអារម្មណ៍បងប្អូនយើងមើលទេសភាព និយាយរួមខ្ញុំខានមកស្រុកខានស្រុកកំណើតនេះផ្ទះបងប្អូនផ្ទះនេះណាខានមកផ្ទះនឹងខែជាជាង10ឆ្នាំហើយយើងឡើយតាទីមួយយើងរវល់ដែរបងប្អូនយើងតាចាក់ចេញពីផ្ទះមិនងាយបានមកទេបងប្អូនដល់នេះគឺបានមកមកឲ្យក៏ផ្លែកកាលពីខ្ញុំនៅតាមនេះបងប្អូននេះផ្លូវពីដើមផ្លូវហ្នឹង ហើយដើមឈើតាមនេះដូចដឹងស្រាប់បងប្អូនគឺច្រើន តែយូរយូរទៅក៏យើងអ្នកមានអ្នកភូមិមួយរស់នៅយូរយូរទៅក៏ចាប់ដើមហៅថាយើងបង្កើតលក្ខណៈគ្រួសារបងប្អូនតាមនេះគឺមានតាមផ្ទះតាមអុយអស់ហើយបងប្អូនថ្ងៃនេះគឺថាឲ្យផ្លែកភ្នែកផ្លែកអារម្មណ៍បងប្អូនគឺផ្លែកភ្នែកផ្លែកអារម្មណ៍មិនបងប្អូនគឺយើងទស្សនានៅការហែចំនួនដល់ឆ្ងាយបងប្អូនគឺឆ្ងាយមែនទែនឆ្ងាយពីគេហដ្ឋានរបស់យើងបងប្អូនគឺនេះ បងមើលហើយទៅនេះទេសភាពគឺមកស្រស់បំប្រងបងប្អូនជាមួយនឹងទិដ្ឋភាពហៅថាយើងហៅចំនួននៅពេលព្រឹកព្រលឹមបងប្អូនដោយសារថ្ងៃនេះឯងបានខ្ញុំមកផ្ដិតទិដ្ឋភាពនេះគឺដោយសារតែយើងផ្ដិតទិដ្ឋភាពពីតន្ត្រីធុងបាសហ្នឹងគឺច្រើនអញ្ចឹងគឺយើងឲ្យមានវីដេអូមួយគេហៅថាកំសាន្តអារម្មណ៍ហើយនឹងផ្លែក្នុងកម្រងវីដេអូរបស់យើងបងប្អូនហ្នឹងហើយ តែយូរយូរទៅយើងចេញឲ្យផ្លែកមួយក៏មួយគេហៅថាយើងចេញតែវីដេអូពីតន្ត្រីធុងបាសយើងអត់មានវីដេអូអីផ្លែអារម្មណ៍ខ្លះបងប្អូនថ្ងៃនេះគឺឲ្យផ្លែអារម្មណ៍មកបងប្អូន OK អញ្ចឹងវីដេអូនឹងក៏មាននៅច្រើនដែរនេះគឺជាកម្មប្រពៃណីខ្មែររបស់យើងក៏មានតែប៉ុណ្្នឹង OK ចាំជួបគ្នានៅវីដេអូពីតន្ត្រីធុងបាសបន្តបន្តផងដែរ OK អរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនដែលចេញតែគ្រប់ត្រូល បាទទាំង page ទាំង channel YouTube របស់ខ្ញុំបាទផ្ទាល់តែម្ដងទាំង page Mr. រតទាំង page ខ្ញុំផ្សេងផ្សេងៗច្រើនមានបងប្អូនយើងស្គាល់ច្រើននៅទាំង YouTube យើងអុយបងប្អូនអុយក៏អរគុណច្រើន OK bye bye យើងចាប់ជួបគ្នានៅកម្រងវីដេអូពីតន្ត្រីធុងបាសឬក៏ផ្លែផ្លែអារម្មណ៍អុយផ្សេងទៀត OK bye bye.